ខាងនៅខាងស្បែកក្រុង ធំ ទៅខាងអីគេស្អីបន្តជាមួយនឹង ស្វាយ ត្រូវ ប ចុះ ស្បៃ នឹង បស្បៃត្រាជីបស្បៃក្រុមតូចក្រុមធំ ខ្ញុំនៅភ្នំធំ សាប់បងលេខ2និយាយមែន ខ្ញុំនៅដល់ណាខ្ញុំនៅវេទិកា អូ អឺ ចេះ បងនៅបេតកាហ៎ ហ្នឹង ចិត្តខ្ញុំដែរតា វេទិកា កូនជូអូយបាយសលេង បាទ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  ចាំផ្ទុះលើកនេះខ្ញុំទៅភ្នំពេញដែរចាំទៅញ៉ាំជាមួយចែខ្ញុំចូលចិត្តញ៉ាំប៊ីយ៉ាដែរតា ចាចាបងចាឡើងខ្ញុំស្ដាយអ្វីនេះនេះនេះកូនជ្រូកបងប្អូនប្រុសហ៎ដែលរាប់អានគ្នាតាមនេះគាត់ឡើងមកដល់នេះហើយខ្ញុំស្ដាយអត់បានជួបផ្ទាល់ អឺ អត់ ខ្ញុំមានឱកាស និយាយមែន ច្រើនទៀតចឹងអត់មានពេលវេលាខ្ញុំមានច្រើន ឃើញមែនតើបានត្រឹមមកទៅហើយមក ខ្ញុំតែផ្ទុះទៀតខ្ញុំឡើងទៅធ្វើការនៅភ្នំពេញហើយ អឺបើផ្ទុះចាស់ក្រោយរៀងធ្ងន់ព្រោះជាដែរវគ្គនេះរៀងធ្ងន់ធ្ងរហើយ មុនហើយពួកជនជាតិអស់ហើយហ្នឹងចិនក៏គ្មានដែរឥណ្ឌូក៏គ្មានដែរ គេរៀងធ្ងន់ធ្ងរមកជុំឥឡូវគេចាប់ scam ផងអីផងព្រោះនៅនោះខាងបាក់ងោស៊ី វល់ ខ្ញុំអត់យកមកយ៉ាងរឿងអាកាស៊ីណូខាងគេអ្នកធ្វើខ្ញុំមិនដឹងទេតែគេនៅតែនៅអាចារ្យលុយបាតគេ ហ្នឹងគេនៅតែនៅតាម ហ្នឹងហើយ នៅ នៅ តាម ទឹកដីខ្មែរយើងសោះអត់នៅចាយលុយបាតរបស់គេ ឥឡូវគិតស្មើហើយតាសម្ដេចប្រកាសមកហើយ ស្មើអីបង លុយ មក បាត វគ្គទៅអឺដែលខ្ញុំនៅប្រទេសប្រាំងខ្ញុំជួលគេប្រហែលហិកតានេះហ្នឹងចូលចិត្ត10000ជាងអាដើមមួយឆ្នាំយកម្ដងគិតតាមហាងឆេងហ្នឹងវានៅអស់តម្លៃថៃដែរហ្នឹង អឺតែនេះសម្ដេចប្រកាសមកហើយតាមដូច វ័យគ្នាប៉ុណ្្នឹងហើយវានៅចឹងទៀត លុយបាតទេឲ្យគេលុយខ្មែរទាំងអស់ខ្មែរដុល្លារ ខាងនៅខាងស្បែកក្រុង ធំ ទៅខាងអីគេស្អីបន្តជាមួយនឹង ស្វាយ ត្រូវ បស្ ចុះ បៃ នឹង បស្បៃត្រាជីបស្បៃក្រុមតូចក្រុមធំ ខ្ញុំនៅភ្នំធំ សាប់បងលេខ2និយាយមែន ខ្ញុំនៅដល់ណាខ្ញុំនៅវេទិកា អូ អឺ ចេះ បងនៅបេតកាហ៎ ហ្នឹង ចិត្តខ្ញុំដែរតា វេទិកា កូនជូអូយបាយសលេង បាទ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  ចាំផ្ទុះលើកនេះខ្ញុំទៅភ្នំពេញដែរចាំទៅញ៉ាំជាមួយចែខ្ញុំចូលចិត្តញ៉ាំប៊ីយ៉ាដែរតា ចាចាបងចាឡើងខ្ញុំស្ដាយអ្វីនេះនេះនេះកូនជ្រូកបងប្អូនប្រុសហ៎ដែលរាប់អានគ្នាតាមនេះគាត់ឡើងមកដល់នេះហើយខ្ញុំស្ដាយអត់បានជួបផ្ទាល់ អឺ អត់ ខ្ញុំមានឱកាស និយាយមែ ច្រើន នទៀតចឹងអត់មានពេលវេលាខ្ញុំមានច្រើន ឃើញមែនតើបានត្រឹមមកទៅហើយមក ខ្ញុំតែផ្ទុះទៀតខ្ញុំឡើងទៅធ្វើការនៅភ្នំពេញហើយ អឺបើផ្ទុះចាស់ក្រោយរៀងធ្ងន់ព្រោះជាដែរវគ្គនេះរៀងធ្ងន់ធ្ងរហើយ មុនហើយពួកជនជាតិអស់ហើយហ្នឹងចិនក៏គ្មានដែរឥណ្ឌូក៏គ្មានដែរ គេរៀងធ្ងន់ធ្ងរមកជុំឥឡូវគេចាប់ scam ផងអីផងព្រោះនៅនោះខាងបាក់ងោស៊ី វល់ ខ្ញុំអត់យកមកយ៉ាងរឿងអាកាស៊ីណូខាងគេអ្នកធ្វើខ្ញុំមិនដឹងទេតែគេនៅតែ